ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតល្អដានៀងឆ្នាំនេះលោកម្ចាស់គឺដឹងមិនបានទេបើលោកម្ចាស់ដឹងវិញច្បាស់ជាពលរដ្ឋស្បែកខ្ញុំជាមិនខានទេណាដានៀងទុកចិត្តចាខ្ញុំអ្នកការចិត្តឡន់ណាដានៀងនេះជាម្សៅរំលាយឆ្អឹងដានៀងយកឆ្នាំនេះទៅធ្វើអីទៅបន្តិចទៀតនឹងដឹងហើយដានៀងខ្ញុំចំណាយប្រាក់10ដំឡឹងដើម្បីទិញឆ្នាំមួយនេះវាថ្លៃមែនតែគុណភាពអេដាក់ច្រើនមែនដានៀងដាក់អញ្ចឹងមិនល្អទេណាធ្វើបែបនេះគេធ្វើឲ្យគេសរសៃប្រសាទជាមិនខានទេមិនអីទេខ្ញុំចង់តែច្រាំគេទេអឺដានៀងបើអញ្ចឹងដានៀងពួនសិនទៅខ្ញុំខ្លាចថាលោកម្ចាស់ដឹងគាត់នឹងសម្លាប់ខ្ញុំជាមិនខានហាយ៉ាលោកមិននិយាយខ្ញុំមិននិយាយអ្នកម្ចាស់មិននឹងដឹងតែប៉ុន្តែអ្នកប្រតង់ហ្វាំងស្រែកឮខ្លាំងណាស់ប្រាប់ថាមុខរបួសគេនៅមិនទាន់ជាគេនៅឈឺនាងជាល្អធ្វើបែបនេះគឺថាខុំខ្ញុំជាប់មែនទេរកវិធីធ្វើបាក់ខ្ញុំបានហើយនៅបន្តិចទៀតច្បាស់ជាដឹងមិនខានទេអេគួរឲ្យឆ្ងល់ដល់ហើយខំលោកនៅទីនេះប្រហែលថ្ងៃហើយហេតុអីមិនឃើញអ្នកផ្ទះរបស់លោកមកតាមរងកន្លងមកមកខ្ញុំចេញដើរលេងតាំងតែគ្មានសមោអ្នកផ្ទះគេស៊ាំអស់ទៅហើយបែបនេះធូរចិត្តបន្តិចស្មានតែក្នុងខួរក្បាលរបស់លោកគាត់តែរឿងអាក្រក់អាក្រក់មិនដឹងល្អហើយអ្នកប្រតង់ផាងខ្ញុំបានចង់តែជួយអ្នកប្រុសជាពិសេសនេះធ្វើស្អីអេខ្ញុំមិនផុតទេតែនេះច្បាស់ជាមានបញ្ហាមិនខានមានបញ្ហាអីតើគ្រាន់តែទឹកតាមធម្មតាតែនេះជាល្អលើកមុនខ្ញុំបំឡំធ្វើជាអ្នកបម្រើធ្វើបាបនាងក៏ប៉ុន្តែមិនបានដាក់ថ្នាំនាងទេនាងបែរជាគុំខ្ញុំទៅវិញណាហើយយ៉ាអ្នកប្រាប់តង់ផាងនិយាយជ្រុលបន្តិចហើយកុំគួនអីតើខ្ញុំកំពុងតែសងគុណដល់អ្នកប្រោចាក់យកថ្នាំបសាមកព្រាមយកថ្នាំបសាមកខ្ញុំអន់សាមមែនទេនាងជើងល្អនេះអាយុតិចប៉ុន្តែល្បិចច្រើនណាស់តាចាស់ជួអប់រំនាងស្អីខ្លះទៅខ្ញុំជាមនុស្សគ្មានការអប់រំប៉ុន្តែនៅតែមានអ្នកខ្លះមិនចេះខ្មាស់គេចង់រៀបការចូលត្រកោជួបបើប្រៀបគ្នាមកខ្ញុំនៅស្ដាំងជាងឆ្ងាយណាស់ខ្ញុំលួចចូលត្រកោជួបចេតនាប្រមាថកិត្តិយសមេការត្រកោជួបជួសើអាចចាប់ខ្លួនបានព្រោះតែសង្កំហោះធំមិនគួរទទួលការលើកលែងទោសគ្មានមករៀបការជាមួយអ្នកនាងត្រកោជួបការជាប់ពេលរវាងត្រកោទាំងពីរទុកជាមោឃៈរួចអនុញ្ញាតឲ្យត្រកោជួបសងអំណិលមិនដំណាក់កាលរហូតតើតើអស់មួយដំណាក់កាល20តម្លឹងពីខ្ញុំតុងហ្វាំងស៊ីនទុកថានាងពូកែប
ມັນផ្ដិតមេដៃមែនទេស្អីនេះខ្ញុំនឹងនាំមនុស្សមកធ្វើបាបលោកម្ដងទៀតនឹងជឹងល្អបែបនេះកាន់តគូឲ្យស្រឡាញ់ថែមទៀតថៃចង់បានបែបហ្នឹងហ៎លោកចង់រៀបការតែមិនរួចទេមានរបស់នេះគឺជាផតតាំងបើសិនជាលោកហ៊ានធ្វើអីព្រៀបណាខ្ញុំនឹងជួលគេចំឡងរួចបាត់ប្រកាសគ្រប់ទីកន្លែងចុះហេតុអីមិនលុបកិច្ចសន្យាចាប់ពាក់ប្រាក់តែម្ដងទៅមិននឹងអាចទៅចំពាក់បំណុលត្រូវតែសងនេះគឺជារឿងត្រឹមត្រូវឆ្នាំនោះគ្រួសារលោកបានជួយត្រកោជួឲ្យឆ្លងផុតទុក្ខលំបាកពួកខ្ញុំមិនចាប់អ្វីពួកលោកថ្ងៃនេះសងសឹករឿងលោកធ្វើបាបសៀវសៀបើហ៊ានធ្វើបាបមនុស្សរបស់ខ្ញុំប្រយ័ត្នខ្ញុំចាប់លោកយកមកស្ងោរនាងមិនអាចមានសំឡងគ្រប់ទៅពេលនោះឡើយទោះជាខ្ញុំចូលចិត្តដើរលេងប៉ុន្តែបើបាត់ខ្ញុំច្រើនថ្ងៃនៅផ្ទះច្បាស់ជាមករកខ្ញុំដល់ទីកន្លែងនេះមិនខាននោះទេឃើញខ្ញុំត្រូវនាងធ្វើបែបនេះបើសិនជាគេខឹងច្រឡោតគឺច្បាស់ជានាងមិនញ៉ៃហើយឈឺក្បាលដល់ហើយផ្ដិតមេដៃរួចទៅហើយហាត់អីក៏មិនដោះលែងខ្ញុំទៅខ្ញុំមិនតាន់បានកិនអ្នកផ្ទះរបស់លោកក៏មិនមកតាមលោកតាបញ្ញាប់ស្អីទៅនៅទីនេះរត់រងាប់ចិត្តទៅនាងជិះឡឆាប់ដល់លែងខ្ញុំភ្លាមនាងជិះឡនាងជិះឡដល់លែងដល់លែងខ្ញុំដល់លែងខ្ញុំនាងចង់ខ្ញុំហ៎យើងជិះឡតាមពិតមុខនាងក្រាស់មិនទាន់ក្រន់បើសិនជានាងខ្លោនមើលខ្ញុំគ្រប់ពេលខ្ញុំច្បាស់ជាគ្មានឱកាសគំនុំនេះខ្ញុំត្រូវសងសឹកសងសឹកនៅយុគនេះតែម្ដងណែណានាងណានាងអើយនេះខ្ញុំខ្លាចតែគេទប់ទល់មិនឈ្នះទេណានាងអេសេសីពីយាមទៀតណាខ្ញុំតដេកមួយផ្លែតណានាងកុំចឹងអីអើយណែឯកថាធម្មតាដល់ប្រុសគាត់បង្រៀនអ្វីខ្លះដល់អ្នកនាងវិធីនេះដូចជាព្រៃផ្សៃពេកហើយទេដឹងមកតើរឿងនេះអ្នកនាងគិតមិនសឹកបានល្អល្អនោះទេវិញអឺណ៎ហើយចុះណ៎ហើយចុះអ្នកទាំងពីរគឺស្មើដៃគ្នាតែម្ដងហើយនេះខ្ញុំប្រាប់ណាបើរឿងនេះបែកធ្លាយលោកម្ចាស់សួរដេញដោលខ្ញុំអត់ដឹងនេះប្រាប់ហើយThank you.
មិនក៏ជានេះនាងជើងល្អនៅណាឬមួយគេស្មានដឹងថាយប់នេះខ្ញុំនឹងមកអ្នកនាងសង្កេតឃើញថាអ្នកប្រុសត្រូវចង់ដូចច្រវាក់ប៉ុន្តែកាយផ្នែកបែរជាគ្មានទុកកង្វល់បើការប្រុងប្រយ័ត្នបន្តិចក៏គ្មានអញ្ចឹងគឺចម្លែកហើយនាងគិតថាប្រើល្បិចប៉ុណ្ណឹងអាចចាត់ការខ្ញុំបានមែនទេខ្ញុំដឹងថាពួកនាងប្រើម្សៅរំលាយឆ្អឹងដើម្បីធ្វើបាបខ្ញុំហឹដឹងទេថានេះជារូបប្រមន្ត្រកុលហ្វាងអ្នកនាងស្មានដឹងមុនថាអ្នកប្រុសតុងហ្វាងគឺជាមនុស្សចង់គំនុំបានអ្នកប្រុសរត់រួចយប់នេះច្បាស់ជាមកសងសឹកនៅនេះមិនខានខ្ញុំមិនចង់ឲ្យអ្នកនាងមានគ្រោះថ្នាក់តែស្ទាក់ចាំអ្នកប្រុសនៅទីនេះជាមុនតែងមើលទៅខ្ញុំប្រមាថនឹងតូចពេកហើយហើយនាងគិតថានាងអាចរារាំងខ្ញុំបានបើវាយមិនឆ្នះអ្នកប្រុសអញ្ចឹងខ្ញុំចាំបាច់មករារាំងធ្វើអីសំអ្នកប្រុសតាមសម្រួលចុះទីនេះច្បាស់ជាមានអន្ទាក់មិនខានខ្ញុំមិនទៅណាឡើយអ្នកប្រុសមិនទៅទុកឲ្យខ្ញុំទៅនាងក៏ទៅមិនបានដែរស៊ីអញកាត់អីដែរទេអ្នកនាងអ្នកប្រុសតង់ហ្វាងមិនឲ្យខ្ញុំទៅទេនាងជឿល្អខាងក្រៅច្បាស់ជាមានអន្ទាក់ខ្ញុំមិនឲ្យជាប់អន្ទាក់នាងទៀតនោះទេម៉េចកងលីលោកស្ដាប់លឺដែរទេតុងហ្វាងស៊ឺម្នាក់នេះធ្វើការរកស៊ីមិនសុចរិតមករកស៊ីនៅស៊ូចៃប៉ុន្តែបែរជាបញ្ចុះដំណើរក្នុងតំបន់ថែមទាំងឲ្យអ៊ូឡាហូដាប់បង្ករឿងទៀតថាកាយជាច្រើនមិនហ៊ាននិយាយត្រកោជួជាត្រកោឈ្មោះរកស៊ីធំដុំគេលើចូលបន្ទប់របស់ខ្ញុំទាំងយប់ច្បាស់ជាមានចេតនាមិនល្អសំឡោកមេកាលីជួយរកយន្តធោះខ្ញុំផងនេះទុកចិត្តចុះខ្ញុំនឹងចាប់អាកាសសំណល់មនុស្សនេះយកមកដាក់ទូតតល្មានមិនធម្មតាឡើយហ៊ាននាំមេកងសាលាត្រុកមកធ្វើសាកសីបកកាយគិតដល់ហើយណោះអ្នកនាងប្រយ័ត្នផងគេបាត់មុខបំរុងចាញ់ទៅហើយដាក់ប្រយ័ត្នផងអ្នកនាងគេមានសកម្មភាពឲ្យលោកមេកងសម្រុកចុះទៅចាប់គេភ្លាមតែឆាប់ចូលទៅទស្សនារឿងភេទថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតសេះសេះអញយ៉ាងម៉េចហើយកាត់អីដែរទេមិនអីទេឈឺបន្តិចតែប៉ុណ្ណោះតបញ៉ាំមកដល់អញហើយអូយនេះចំអកពុទ្ធធ្វើបានល្អមែនទែនហើយអញ្ជើញទេវតាគឺស្រួលជូនដំណើរទេវតាទៅពិបាកគេសង្ហមនៅក្នុងផ្ទះដូចជាទុកខ្លានៅក្នុងផ្ទះយើងធ្វើអីគេមិនបានទេប៉ុន្តែលើកនេះអស្ចារ្យហើយថ្ងៃក្រោយទៅតកូលតុងខ្វាងច្បាស់ជាលែងមករំខានត្រកូលជូលទៀតហើយលើកនេះឲ្យមេកងលីប្រកាសដំណឹងតាមចាប់ខ្លួនបែបនេះការរត់ស៊ីរបស់តុងជីច្បាស់ជាលំបាកហើយតើកាលនេះស៊ូជើមិនពេញចិត្តនឹងការបញ្ចុះតម្លៃរបស់ទៀមតុងជឺពេលនេះមានរឿងកើតឡើងគឺច្បាស់ជាស្ម័គ្រចិត្តសាមគ្គីប្រឆាំងជាមួយទៀមតុងជឺល្បិចរបស់នេះពិតជាអស្ចារ្យណាស់បើតុងជឺមិនបិទទ្វារទេច្បាស់ជារកស៊ីមិនឈ្នះតកូលជូយើងទីមែនទីអ្នកនាងនៃមានទៀតខ្ញុំអានឲ្យគេផ្ដិតមេដាច់ជាផតាំងពួកយើងអាចចង់ប្រាក់គេតាមស្រួលចង់ការជាមួយខ្ញុំម៉េដេកយកសាប់តែ
ពិតជាអត់ដឹងជួយជួយមើលគ្នាផងដែរហីដែរយំនេះក្នុងនេះសរសេរថាតុងខ្វាំងស៊ឺគេជន់ឈ្លីកិត្តិយសរបស់ខ្ញុំនេះដែរយំសរសេរចឹងដែរបាត់បាននេះថាយ៉ាងម៉េចទៅអេຕົកចិត្តចុះរឿងនេះខ្ញុំមិននិយាយប្រាប់អ្នកណាចាំដល់តង់ផាងសឺបង្ខំឲ្យខ្ញុំរៀបការនឹងគេចាំខ្ញុំយកក្រដាស់នេះចេញមកអាចទៅពីហើយតាឌៀងហោតាមនេះគ្មានជនទី3ជាសាកសីមិនអាចយកជាការបានទេប៉ុន្តែមានឆ្នាំមិនអាចតង់ផាងសឺណាគេផ្ដិតនៅពេលណាបើគេមិនទទួលស្គាល់តើគិតយ៉ាងម៉េចឬមួយដណ្ដឹងប្រពន្ធត្រូវឆ្លងកាត់ចាំមហាសិនមិនខុសទេរឿងនេះគឺត្រូវតែមានសាកសីណាអញ្ចឹងការសន្យារវាងគ្រួសារយើងនឹងត្រកតង់ហ្វាំងវិញនោះពេលនោះតាទួរបស់ចៅបានផ្ដិតពីដៃប្រាក់ចពាក់ត្រកតុកខ្វាក់ទូបីជាគ្មានផតតាប៉ុន្តែពួកយើងត្រូវតែរសារពាក្យសំដីដោយពាក្យគេនិយាយថាចពាក់ជីវិតគ្រួសារយើងគេក៏ត្រូវទៅសងដូចគ្នាអាយ៉ាខំចំណាយកម្លាំងច្រើនណាស់ខំឲ្យសៀសៀសរសេរឡើងមកចុងក្រោយបែរជាប្រកាសមិនបានបែបនេះសោះទៅពេលនោះគេសប្បាយចិត្តបែបនេះនោះអីអស់លោកមករកជាងតាមមានកាយតែចង់ហ្វាំងស៊ឺជុំឯងលោកលួចចូលផ្ទះតកុលជូគោលបំណងជន់ឈ្លីអ្នកនាងជូជូថ្ងៃនេះខ្ញុំមកដើម្បីចាប់ខ្លួនលោកមកឲ្យឆាប់ឡើងជប់សិនយប់មិញខ្ញុំសម្រាកលើទូកលោកនិយាយពីរឿងអីខ្ញុំស្ដាប់មិនយល់ទេកុំនិយាយបាត់ម៉ែនអីយប់មិញជឿឃើញឯងច្បាស់ផ្ទាល់នឹងភ្នែកមែនទេចឹងលោកមិនកងឃើញច្បាស់ដែរទេយប់មិញមានស្រីស្រីនៅលើទូកច្រើនធ្វើជាសាក់សៃខ្ញុំបានតាហើយពេលនោះខ្ញុំនៅលើទូកណាលោកមិនកងនេះលោកមិនកងនេះកុំប្រាប់ថាលោកព្រលភ្នែកអសោះអ្នកផ្ទះខ្ញុំដូចជាត្រូវលោកនឹងចាប់ខ្លួនយល់ឲ្យឆាប់ដោះលែងពួកគេទៅកុំចាប់មនុស្សប្រេតប្រាអីនៅមានទៀតផ្ដាំទៅប្រាប់តកោជូផងខ្ញុំប្តឹងអ្នកនាងជូរឿងចោលប្រកាន់ខ្ញុំដាក់ពាក្យបណ្ដឹងដល់សាលាស្រុករួចទៅហើយសូមអញ្ជើញអ្នកនាងជូឡើងទៅបកស្រាយនៅទីនោះផងដឹងខ្ញុំថាចាប់ប្រកាន់គេមានសាក់សៃអះអាងថាឃើញតង់ហ្វាំងនៅលើទូកមែនហើយតង់ហ្វាំងស៊ឺប្រាប់ថាជុំវិញគេនៅលើទូកផឹកស្រាពេញមួយជប់ព្រឹកឡើងទើបត្រឡប់មកវិញមនុស្សនៅលើទូកសុទ្ធតែធ្វើសាក់សៃឲ្យគេច្បាស់ជាធ្វើសាក់សៃឲ្យគេហើយព្រោះទូកនោះជារបស់គ្រួសារគេនៅនាងជូមានផោះតាងដែរទេបើមានសាក់សៃអាចជឿជាក់បានគ្មានទេមកពីខ្ញុំធ្វើប្រហែលបើអញ្ចឹងរំខានអ្នកនាងតាមខ្ញុំទៅសាលាស្រុកមកផ្លែតបានខ្ញុំតាមលោកទៅសាលាស្រុកមកតាពុជាទៅឆាប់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 ទៅចង់ដឹងដែរទៅនេះនាងជូជូក៏មកដែរលឿនទៅចាំមើលតើវាយ៉ាងម៉េចដល់ចង់ដឹងថារឿងនឹងវាយ៉ាងម៉េចដល់តែប៉ុណ្ណឹងអស់ចិត្តហើយមើលចុះត្រឹមតើដោះស្រាយទៅដល់ដឹងដល់ដល់
រសាទាំងពីរជូនប្រាក់មួយចំនួនធំរឿងនេះគឺត្រូវអបន្លាយដើម្បីប្រមូលប្រាក់ឲ្យបានច្រើនចាំកាត់ក្តីទៅកុំយឺតពេលដែរនឿយបាទបាសាវណាកាអ្នកណាជាអ្នកប៉ឹងឆាប់ណែនាំខ្លួននាងខ្ញុំជួជុំសំក្រឹបលោកចវាញ់ស្រុងសពដែលនាងជួក្រោកឡើងអរគុណលោកម្ចាស់ប្រហើនណាស់តុងផាងស៊ឺជួបយើងឲ្យមិនកប់មិនគ្រប់សិស្សរបស់បណ្ឌិតយ៉ងតឺនៅចំនួនទី10សូមលោកអភ័យទោសផងគ្រប់បានទេលោកមែនទេបណ្ឌិតមិនដូចមែនទេបាទតុងផាងស៊ឺយើងសូមសួរលោកយប់មិញលោកបានផឹកស្រាជាមួយអ្នកនាងស៊ូចៅពេញមួយយប់ហេតុអីលោកមីកងលីឃើញនៅត្រកូលជូបានគ្រប់គ្នាអាចធ្វើជាសារសេបានទៅហើយនោះដូច្នេះលោកមីកងលីខ្ញុំគិតថាលោកប្រហែលជាព្រឺភ្នែកហើយលោកម្ចាស់ខ្ញុំគឺជាអ្នកប្តឹងប្តឹងថាអ្នកនាងជូគឺចេះតែដាក់ចោលប្រកាន់អ្នកដទៃគឺធ្វើឲ្យអាប់អោនគេឈ្មោះលោកម្ចាស់សូមសួរចម្លើយនាងមុនទៅម៉ាស់លំបាកខ្លាំងហុំអីនេះតែអូនតាន់សាប្រហែលថ្ងៃនេះលំបាកដល់ប្អូនហើយមិនដូច្នេះខ្ញុំមិនដឹងជាដេកនៅលើក្រែប្រហែលថ្ងៃនោះទេខែលំបាកមិនកាត់អីខ្ញុំសប្បាយចិត្តហើយប្អូនតាន់សាតាមពិតប្អូនគូរកមនុស្សដែលល្អជាងបងបងមានមិត្តល្អប្រមាណអ្នកនៅបន្ទាយមេឃីខ្ញុំបងខ្លាំងហប់មួយនេះវាជួយឲ្យមុខរបួសរបស់បងឆាប់ជាចរិតនិងគ្រួសាររបស់គេខ្ញុំបងខ្លាំងឆាប់និយាយទៀតតែខ្ញុំតាមលោកបងច្រើនថ្ងៃមានតែថ្ងៃនេះខ្ញុំពេញចិត្តបំផុតពួកយើងឆាប់ហប់បាយសិនតើតាហូននេះឆ្ងាញ់ណាស់ឯងមិនដឹងទេចាំខ្ញុំនិយាយប្រាប់នៅនាងឡាននៅសាលាស្រុកទៀមទាដាក់ទូតុងហ្វាំងស៊ឺឬថាតុងហ្វាំងស៊ឺគេចូលផ្ទះនៅនាងទាំងយប់មានម្ដងចង់ពៀនលើគេណាអូចឹងដដានិយាយកុហកអ្ហាណ៎ណាទៅដឹងមានតែចាំមើលការកាត់ក្តីទេចាំមើលមើលជាប់គុកឬក៏អត់អាអ្នកចូលផ្ទះគេនោះតោះអឺពួកយើងទៅមើលទៅឬថានៅនាងឡានត្រូវលៀនអ៊ីខលនោះចាប់ខ្លួនខ្ញុំក៏ចង់សួររឿងនេះខ្ញុំចង់ទៅសាលាស្រុកថ្ងៃនេះតែម្ដងល្អខ្ញុំនឹងតែកំដៅលោកបងលោកមីកកលីលោកមើលឃើញច្បាស់មែនទេលោកម្ចាស់ជុំមិញខ្ញុំលេងផ្ទាល់តាជាឃើញផ្ទាល់ភ្នែកចៅចូលផ្ទះតកូលជូជុំមិញគឺជាអ្នកប្រុសតុងហ្វាំងរួចចៅបិទមុខនោះព្រមសារភាពថាខ្លួនគឺជាតុងហ្វាំងស៊ឺដែរប៉ុន្តែមនុស្សនៅលើទូកអះអាងថាគេនៅលើទូករឿងនេះគឺពិបាកវិញ្ញាណណាលោកមេកកលីចាប់ចោលដើម្បីក្តីសុខប្រជារាគឺព្រោះតែឆេឆាវមួយពេលទើបឃើញមិនច្បាស់អាចអត់អោនបានឬនេះកើតឡើងលឿនពេកតុងហ្វាំងស៊ឺលោកកំដេញដល់រឿងនេះ
លឹមចាស់អ្នកដែលខ្ញុំប្តឹងគឺលនាងជូជូបើមានគេបន្លំធ្វើជារូបខ្ញុំដែលមានគោលដៅបំផ្លាញមុខមាត់របស់ខ្ញុំសូមលោកម្ចាស់ជួយរកយុត្តិធម៌ផងបើបន្លំខ្លួនធ្វើជាលោកអញ្ចឹងនាងជូនឹងមេកងលីគឺដូចតែគ្នាចាប់មនុស្សច្រឡំលោកមានផតតាងអ្វីដែលនាងជូជូចាប់ប្រកាន់លោកដែរទេលោកម្ចាស់ឆ្លៀសវិញសំឡងម្ចាស់សាប់ឲ្យបានច្បាស់ចាប់ចៅចង្រៃមកដាក់ទោសឲ្យបានឆាប់បំផុតជុះសិនអ្នកជូជូនាងគិតខុសហើយរឿងមិនមែនស្រួលបែបនេះទេលោកមេកងលីខ្ញុំចង់សួរលោកព្រោះយុគមិននេះលោកដឹងថាមានគេលួចចូលទៅបន្ទប់នាងជូជូទើបលោកបញ្ជូនមនុស្សទៅការពារផ្ទះត្រកូលជូលោកម្ចាស់បើត្រកូលជូមិនបានណាត់ជាមួយនឹងជនល្មើសថែមទាំងច្បាស់ថាជនល្មើសនឹងមកទៀតផងម្យ៉ាងទៀតវាយាមត្រកូលជូតឹងរឹងអាមិននឹងអាចដែលចោលលួចចូលត្រកូលជូដែលគ្មានអ្នកដឹងទៅរឿងនេះច្បាស់ទៅហើយគឺនាងជូជូឲ្យជនល្មើសបន្លំខ្លួនជាខ្ញុំរួចហើយឲ្យមេកងលីធ្វើសាក្សីដើម្បីចោទប្រកាន់រូបខ្ញុំសូមលោកម្ចាស់រយុទ្ធធម៌លោកម្ចាស់ខ្ញុំក៏ចង់បានយុទ្ធធម៌ដូចគ្នាដែរលោកចោះមិនសូមមិនតកោជូមានមនុស្សអក្រក់លួចចូលផ្ទះសម្រាប់ពួកខ្ញុំបានរៀបចំអន្តៈការពីមនុស្សអក្រក់ពេលនោះគេមានរបួសហើយក៏រត់ទៅបាត់ទៅទើបខ្ញុំជួយលោកមេកងលីដើម្បីត្រៀមការពីខ្លាចថាចោតនឹងលួចត្រឡប់មកវិញនៅពេលជប់ប៉ុន្តែដល់ប្រតុងហ្វាងបានអះអាងយ៉ាងច្បាស់ថាននាងរបស់ខ្ញុំរៀបចំការចុះប្រកាន់បើបែបនេះគួរអស់សំឡោយពេកទេដឹងសូមជម្រាបលោកម្ចាស់នេះគឺជាការពិតល្អយកបញ្ចប់ត្រប់នឹងចុះរឿងនេះគឺជាការយល់ច្រឡំបានកាត់ក្តីត្រឹមនេះបិទសវនកម្មលោកម្ចាស់ជប់សិនទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត